ជាមួយស្រីអូនជាអ្នកខុសបងអ្នកសុំទោសហើយហូរទឹកភ្នែករៀងរាល់ថ្ងៃអូនលួចក្បត់បងច្រើនដងប៉ុន្តែបងធ្វើដូចជាមិនអីចុងក្រោយអូននៅមិនយល់ចិត្តលួចផឹកទៅតាក់ទៅនឹងអ្នកថ្មីបាទអ្នកដតីអ្នកដតីបងមិនលើកយកនិយាយទេប៉ុន្តែម្នាក់នឹងជាអ្នកណាឆ្កែអូនឯងនឹងច្បាស់ជាងគេវាជាមិត្តភក្តិរបស់បងអូនឯងក៏ធ្លាប់ជួបដែរចុះហេតុអ្វីមាសមេអូននៅតែខំលួចតាក់ទងវាអាមិត្តក៏ក្បត់សង្សារក៏ផឹកគិតទៅវាសែនឈឺចាប់ពេលខ្លះគិតខ្លីចង់ទាញកំភ្លើងមកធ្វើអត្តឃាតឲ្យស្លាប់ឈឺចាប់ឈឺចាប់មិនដឹងទៅប្រាប់អ្នកណាទេតើហេតុអ្វីជីវិតខ្ញុំវាកម្មខុសគេអាមិត្តក្បត់សង្សារពិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយ៉ាអាមិត្តក្បត់សង្សារពិត